Hello សួស្តីបងប្អូនស្វាគមន៍មកកាន់ឆ្នែលក្រុមអ្នកប្រយុទ្ធនៅថ្ងៃនេះគឺជើងមកជិះគ្នាលេងតែទាំងជាមួយនឹងជុតខ្លីៗនៃរឿងពិភពថាពលវីតាមីន B72 ដែលត្រឹមនឹងចេញទាំងអស់គ្នាហើយគឺអ្វីដែលមានបាននិយាយនៅពេលនេះអញ្ចឹងចំពោះបងប្អូនអញ្ចឹងដែលទៅមកដល់ថ្មីមិនតំបានជួយ Subscribe នៅឆ្នែលក្រុមអ្នកប្រយុទ្ធរំខានបងប្អូនជួយចុច Subscribe ម្នាក់មួយទៅចាត់ទុកថាវាគឺជាកម្លាំងចិនអញ្ចឹងកុំខាត់ពេលបងប្អូនយូរទៅជើងមកជិះគ្នាលេងតែទាំងជាមួយនឹងជុតខ្លីៗរបស់យើងតែម្ដងបន្ទាប់ពីស្វាយនិង CG បានចូលក្នុងរូងភ្នំដូច្នេះពួកគេទៅពីបានប្រទះឃើញនៅទ្រព្យសម្បត្តិមានតម្លៃជាច្រើនហើយជាពិសេសនោះគឺសុផាដែលគេបានប្រទះឃើញទ្រព្យសម្បត្តិមួយប្រភេទនេះដែលវាគេមានអត្ថប្រយោជន៍ទាំងដល់កៅផ្នែកទាំងទ្វីបរបស់គេដូច្នេះសុផាគេបានជួយក្រុមសាពីទ្រព្យសម្បត្តិនិងបញ្ជូនទៅកាន់កៅផ្នែករបស់គេតាមម្ដងនៅបានអង្គុយតាមសមាធិជាជំជប៉ាញ់វារួមចូលជាមួយនឹងកៅផ្នែករបស់គេផងដែរចំណែកឯរឿងកែពិសេសទី2យូចាន់នេះក៏បានប្រប្រាក់កម្លាំងថាពលបង្កើតជាជំនាញការពារការពារសុវត្ថិភាពសុផាផងដែរគឺជាងអនុយបានថាបន្ទាប់ពីនេះទៅពីហើយនឹងប្រះថ្មទួចបានចូលនៅក្នុងចរងភ្នំនឹងទៅក៏ដូចជារកអស់ប្រះចក្រានចក្រានចឹងដែរគឺស្តែទ្រព្យសម្បត្តិដែលមានតម្លៃជាច្រើនហើយក៏ដូច្នោះក្តីនេះទៅពីនេះតែបន្តតាមស្វែងរកឌីសុងបន្តទៀតតាមរយៈក្បួនការបង្កាត់តេឡេផតផ្លាទីនេះបន្តទីកន្លែងប្រតិស័យមួយហើយបានឃើញថានៅទីកន្លែងហ្នឹងគឺមានបានថាពលវេទមន្តការពារដូច្នេះស្វាគេបានប្រប្រាស់ទៅទៅលើមេឃក៏ដូចជាប្រះថ្មទួចអីហ្នឹងក៏បានប្រប្រាស់ក្បួនការបង្កាត់ស្ជាមបំបីបានថាពលវេទមន្តហ្នឹងហើយឌីសុងអានេះវិញដែលគេគឺកំពុងតាមគួរតាំងសមាធិហ្វឹកហាត់នៅក្នុងនេះធ្វើជាមិនដឹងតែចំណាក្តីមិនមកចាប់ជុតត្រីលក្ខ្លៃៗនេះស្វាក៏ដូចជាស៊ីងជីពួកគេទៅពីក៏បានបញ្ចេញក៏បានថាពលត្រៀមនឹងប្រជុំជាមួយនឹងសត្រូវតែម្ដងដែលនោះគឺជាឌីសុងនឹងហើយជាងសាច់រឿងជុតខ្លីៗពីទី172របស់ជាងអេមីគឺសុំកាត់ប៉ុណ្ណឹងហើយប្រសិនបើក្រុមគេចេញខុសពីអ្វីដែលមានបាននិយាយបោះស្រាយនៅថ្ងៃនេះគឺមានតែលើកលែងអាស្រ័យទៅជាមុនហើយម្យ៉ាងទៀតវីដេអូនឹងគ្រាន់តែជាវីដេអូនិយាយគ្នាលេងជាមួយបងប្អូនតែប៉ុណ្ណោះអញ្ចឹងគេមានតែប៉ុណ្្នឹងទេបងប្អូនហើយយើងនឹងជួបគ្នាជាមួយនឹងវីដេអូថ្មីៗបន្តទៀតអរគុណច្រើន